ឯងដឹងថានេះជាឡានស្អីទេ ខូចឆ្នាំច្រើនណាស់ តាមមើលអ្នកដឹងជូនអីវ៉ាន់ក្រីក្រ ចុះតម្លៃឯងតិចចុះ ជួសជុលនឹងសំណងសរុបទាំងអស់គឺ80ម៉ឺន។ អើយលបង ខ្ញុំគ្មានលុយច្រើនដល់ម្លឹងទេ ខ្ញុំសូមលបង សូមជួយលើកលែងឲ្យខ្ញុំទៅ សូមជួយលើកលែងខ្ញុំផង។ ខ្ញុំលើកលែងឲ្យឯងហ៎? អ្នកណាលើកលែងឲ្យខ្ញុំហ៎? អ្នកណាលើកលែងឲ្យវា? លបងបើកឡានលឿនយ៉ាងនេះ តើឲ្យខ្ញុំកិច្ចធ្វើយ៉ាងម៉េចនឹងទាន់ទៅ? វាមិនមែនជាកំហុសរបស់ខ្ញុំទាំងស្រុងទេ។ មិនមែនជាកំហុសរបស់ឯង តែជាកំហុសរបស់ខ្ញុំមែនទេ? ឯងចំណេះដឹងជូនអីវ៉ាន់ដូចជាកណ្ដុរអញ្ចឹង ជ្រេទៅជ្រេមក បើកុំតែខ្ញុំកាច់កូនឡានទាន់ ខ្ញុំបុកឯងងាប់បាត់ទៅហើយ។ អើយមិនបានអញ្ចឹងទេ។ អាយ៉ អ្នកដឹងជូនអីវ៉ាន់ប៉ះឡានទៅលើគេ គេសំណងដល់80ម៉ឺន តាមមើលទៅដឹងជូនអីវ៉ាន់មួយជីវិតនេះក៏គ្មានលុយសងផង។ អ្នកទាំងអស់គ្នាមើលចុះ ខ្ញុំបើកឡានសុកសុក គេចេញមកពីណាក៏បុកឡានខ្ញុំតែម្ដងទៅ។ ត្រូវហើយ អ្នកដឹកជញ្ជូនអីវ៉ាន់គួរឲ្យស្អប់ណាស់ លើកមុនណាខ្ញុំគ្រាន់តែឆ្លងផ្លូវស្ទើរតែបុកខ្ញុំដួលស្លាប់។ អត់ទេ អត់ទេ អត់តែគេជាម្ចាស់ឡានទំនើប ប៉ុន្តែលុយគេមិនមែនធ្លាក់លើមេទេណា ខ្ញុំគាំទ្រម្ចាស់ឡាន។ អ្នកដឹកជូនអីវ៉ាន់ព្រោះតែចង់លឿន មិនដែលយោគយល់ឯណា គួរដល់ពេលកែទម្លាប់ចោលហើយ។ ខ្ញុំជិះតែម៉ូតូសុកសុកទេ គេស្រាប់តែចេញមកសងលុយគឺជារឿងតូចតាចទេ ប៉ុន្តែជីវិតមនុស្សសំខាន់ណាស់ ខ្ញុំមិនឲ្យគេសងក៏បានដែរ តែក្នុងនាមជាប្រជាពលរដ្ឋម្នាក់ មិនអាចបណ្ដោយឲ្យទម្លាប់អាក្រក់បែបនេះកើតឡើងតទៅទៀតទេ។ អ្នកទាំងគ្នាថាតែមើលត្រូវទេ? ត្រូវហើយ ត្រូវហើយ គេធ្វើអញ្ចឹងធ្វើអី? ទាំងគ្នាថាតែមើល តើត្រូវដែរទេ? ត្រូវហើយ ត្រូវហើយ គួរធ្វើអញ្ចឹង។ I chase my dreams. Idol. I confident. តែអញ្ចឹងហើយ ម៉ោងប្រហែលទៅហើយ នៅមិនប្រយ័ត្នទៅទាន់កម្រាលព្រំទេនឹង។ ឃើញទេ អំបញ្ញមិញប៉ះជាមួយអ្នកដឹកជញ្ជូនអីវ៉ាន់កំពុងតែដោះស្រាយគ្នា។ បោកស្លាប់អត់? បើមិនស្លាប់ទេ យើងទៅវិញ មិត្តភក្តិកំពុងចាំខ្ញុំ។ សុទ្ធតែជាអ្នកសារព័ត៌មាន កុំនិយាយលឺពេកណា និយាយតិចតិចទៅណា។ ខ្ញុំមិនខ្វល់អ្នកសារព័ត៌មានអីទេ គឺសារព័ត៌មានអនឡាញ។ បាត់ដឹងចឹង បុកឲ្យងាប់តែម្ដង គួរឲ្យធុញ។ អូ ល្អល្អល្អ ប្រិយមិត្តមហាជនទាំងអស់គ្នាប្រកាសជាចង់ដឹងណាស់មែនទេ? បញ្ហាការឡើងដោយសារតែអ្នកដឹកជញ្ជូនអីវ៉ាន់ ដូច្នេះខ្ញុំនឹងផ្ដល់ចម្លើយយ៉ាងពេញចិត្តដល់អ្នកទាំងអស់គ្នាជាមិនខានទេ។ ត្រូវហើយ ត្រូវហើយ ដឹកជញ្ជូនអីវ៉ាន់ឆ្លើយណាស់ ឆ្លើយ។ ប៉ាប៉ ឯងយ៉ាងម៉េចទៅហើយ? អើយ មិនមែនជាកំហុសរបស់ខ្ញុំទេ ខ្ញុំត្រូវគេមួលបកាច់ គេចង់ឲ្យខ្ញុំសងលុយ80ម៉ឺន ទោះបីជាយកខ្ញុំទៅលក់ក៏ខ្ញុំមានលុយសងគេដែរ។